ខ្ញុំចង់មើលពីបញ្ហាវិបត្តិកំពុងតែកើតឡើងនៅប្រជាមុខពៀននៅក្នុងបរិបទនៃការបំរែបំរួលតុល្យភាពអំណាចពិភពលោកក៏ដូចជាការវិវត្តនៃការគូប្រជែងអំណាចដ៏ស្មុគស្មាញនៅក្នុងតំបន់និងសកលលោកពីព្រោះបញ្ហានេះវាអត់ដាច់ចេញពីយន្តការថាចរន្តនៃភូមិសាស្ត្រយោបាយតំបន់និងសកលនៅជាប់គ្នាហើយបញ្ហាប្រជាមុខពៀននឹងមិនជាបញ្ហាថ្មីទេតែបញ្ហារ៉ាំរ៉ៃពិបាក ជាបាលជាងគេបំផុតនៅក្នុងពិភពលោកដោយសារតំបន់នេះវាជាតំបន់ភូមិសាស្ត្រយោបាយសំខាន់អ្នកណាក៏ចង់ទៅដែរអ្នកណាក៏ចង់មានវត្តមានអ្នកណាក៏ចង់មានឥទ្ធិពលដែរបំបានឥទ្ធិពលទាំងអស់ក៏បានមកជ្រុងណាមួយនៅក្នុងតំបន់នឹងដែរពីព្រោះជាតំបន់នៃការផលិតប្រេងហើយនឹងនាំចេញប្រេងបាទឆៅធំជាងគេពិភពលោកអញ្ចឹងហ្នឹងគឺជាតំបន់យុទ្ធសាស្ត្រមួយសំខាន់ហើយក៏ជាតំបន់ប្រទានបន្ទុងផ្នែកជំនឿសាសនាដែរដោយសារតំបន់នេ
ឃើញថាសម្ព័ន្ធភាពរវាងចិននិងរុស្ស៊ីគឺមានភាពស្និទ្ធស្នាលចាប់តាំងពីយាយចំប្រវត្តិនៃដំណាក់ដំណងទ្វេភាគីរុស្ស៊ីនិងចិនប្រហែលជាពេលនេះគឺជាពេលដែលខ្ពស់នៅក្នុងដំណាក់ដំណងយុទ្ធសាស្ត្ររវាងប្រទេសទាំងពីរក៏ប៉ុន្តែមិនមែនជាគេថា Treaty Alliance បានន័យថាជាសម្ព័ន្ធមិត្តជាលក្ខណៈចងនេះជាច្បាប់ទេពីព្រោះ Alliance System គឺមានតែសហរដ្ឋអាមេរិកទេដែលមាន Alliance System ហើយចិនអត់មាន Alliance System ទេហើយចិនក៏អត់មានបំណងទៅបង្កើត Alliance System ទេគ្រាន់តែជាបង្កើតយើងអាចនិយាយថា Strategic Coalition ការរួបរួមគ្នាជាយុទ្ធសាស្ត្រដើម្បីផលប្រយោជន៍រួមហើយនឹងទប់ទល់ទៅនឹងអត្តពលណាមួយបាទអញ្ចឹងហ្នឹងគឺជាបរិបទថ្មីយើងឃើញថាចិននិងរុស្ស៊ីគឺសហការគ្នាខ្លាំងតាក់ទងបញ្ហាអន្តរជាតិហើយនៅមជ្ឈមបាសួរថាតើបញ្ហាមជ្ឈមបាហ្នឹងវាអាចរីករាលដាលដល់កម្រិតណាពិតហើយនេះគឺមិនមែនជាបញ្ហាតែក្នុងតំបន់ទេវារីករាលក្រៅតំបន់ហើយទៅស្កលលោកទៀតអញ្ចឹងបើតាមការសម្លឹងមើលរបស់ខ្ញុំវិបត្តិនេះវាធ្ងន់ធ្ងរខ្លាំងហើយនឹងមានការវិវត្តទៅបាទក៏ប៉ុន្តែឥឡូវវានៅក្នុងស្ថានភាព testing ធ្វើ test គ្នាទៅវិញទៅមក behavior ពីព្រោះនៅក្នុងវិបត្តិឬក៏ក្នុងសង្គ្រាមយើងត្រូវយល់ពីសត្រូវរបស់យើងឲ្យបានខ្លាំងហើយយើងមើលជំហានដើរច្បាស់លាស់បាទអញ្ចឹងមានការវិភាគថាអ៊ីរ៉ង់និងអ៊ីស្រាអែលនឹងអាចទៅការប្រជុំដាក់គ្នាក្នុងទ្រង់ទ្រាយធំក៏ប៉ុន្តែយើងឃើញថានឹងវារៀងចុះខ្សោយក្នុងរយៈពេលប្រហែលថ្ងៃកន្លងទៅនេះអញ្ចឹងឃើញថាវាជាសញ្ញាវិជ្ជមានក៏ប៉ុន្តែវាអាចរីកឡើងវិញនៅថ្ងៃណាមួយហើយបំណងរបស់អ៊ីរ៉ង់ដើម្បីយកថាយកបាននៅអាវុធនុយក្លេអ៊ែរក៏ជាយុទ្ធសាស្ត្រគេថា Nuclear Deterrence ជាយុទ្ធសាស្ត្រភាសាខ្មែរខ្ញុំនឹងថាម៉េចគឺ Nuclear Deterrence Strategy ហ្នឹងគឺជាយុទ្ធសាស្ត្រនៅពេលយើងមានអាវុធនុយក្លេអ៊ែរគឺសត្រូវរបស់យើងមិនអាចមកវាយប្រហារយើងបានទេគឺយើងអាច deter ទប់ស្កាត់នៅការឈ្លានពានពីសត្រូវរបស់យើងព្រោះថាសត្រូវរបស់យើងមានអាវុធនុយក្លេអ៊ែរហើយគេមិនអាចមកប៉ះយើងបានអញ្ចឹងបានប្រទេសមួយចំនួនគាត់ប្រើយុទ្ធសាស្ត្រ Nuclear Deterrence គឺធ្វើម៉េចខំប្រឹងម៉េចមានអាវុធនុយក្លេអ៊ែរក្នុងដៃដើម្បីការពារខ្លួនបាទអញ្ចឹងអាហ្នឹងគឺជាយុទ្ធសាស្ត្រក៏ប៉ុន្តែវាជាបញ្ហាស្មុគស្មាញហើយក៏ controversial ដែរដោយសារតែមហាអំណាចទាំង3ដែលមានឥទ្ធិពលនៅតំបន់ហ្នឹងគឺអត់ចង់ឲ្យមានការរិចសាយភាយនៅអាវុធនុយក្លេអ៊ែរអញ្ចឹងក៏ចង់ទប់ដែរខំប្រឹងទប់អ៊ីរ៉ង់កុំឲ្យទៅរកនៅអាវុធនុយក្លេអ៊ែរហើយក៏មានកិច្ចព្រមព្រៀងជាហូហែតាក់ទងនឹងបញ្ហានុយក្លេអ៊ែរនៅអ៊ីរ៉ង់ហ្នឹងដែរដូច្នេះចំនួននេះអ៊ីរ៉ង់និងអ៊ីស្រាអែលវាជាជម្រុះយុទ្ធសាស្ត្រភូមិសាស្ត្រយោបាយផងហើយអ្នកខ្លះក៏ថាជាលក្ខណៈមានក្នុងនៃសាសនាខ្លះដែរ class of civilization នៅក្នុងចំនួននេះអញ្ចឹងដំណោះស្រាយខ្ញុំអាចនិយាយថាអត់មានដំណោះស្រាយទេអ្វីដែលជា base case scenario គឺ balance of power នៅក្នុងតំបន់ហ្នឹងគឺអ៊ីរ៉ង់និងអ៊ីស្រាអែលគឺមាន balance of power នៅពេលមាន balance of power នៅក្នុងតំបន់ហ្នឹងវាអាចទប់នៅសង្គ្រាមធំបាទគឺអត់ឲ្យមានពីណាជាតួអង្គ dominant power នៅក្នុងតំបន់នេះហើយប្រទេសមហាអំណាចទាំង3ក៏អត់ចង់ឃើញឲ្យមានការប្រយុទ្ធគ្នាជាលក្ខណៈទ្រង់ទ្រាយធំហើយប្រទេសទាំង3ហ្នឹងក៏អត់ចង់ប៉ះគ្នាផ្ទាល់ដែរនិយាយចំទៅអត់ចង់ប៉ះផ្ទាល់ទេអញ្ចឹងនៅថៅថា shadow war សង្គ្រាមជាស្រមោល shadow war អ្នកខ្លះក៏ប្រើ proxy conflict បាទក៏មិនដែរវាខុសគ្នាដែរ proxy war ចំលោះប្រើដៃគេខ្ចីដៃហើយនឹងចំលោះជាស្រមោល
Shadow War we sra chieng tích vi sra chieng tích ba Shadow War chăng bơ jeung mơ tới chum luo sang kriem chi lakana samal neu banto hai chum luo trung tri thom ruvieng maha amnach khlang neu tambon nung nung mon aich mien te aich banchieh ban hai chum luo large scale tum trung tri thom Iran nung Israel aich banchieh ban nung khnyom mơ tới khơn chăng doy sa tae Iran khlang dae mon men ksoy te hai Israel ko trâu think twice គិត ច្រើន ដង ដែរ មុន នឹង ធ្វើ អ្វី មួយ តាក់ទង បញ្ហា អ៊ីរ៉ង់ នេះ មកដល់ គេថា world order តើ ចំនួន នឹង វា ប៉ះពាល់ ដល់ global order នឹង យ៉ាង ម៉េច ពិភព លោក យើង កំពុង តែ ក្នុង បរិបទ ឈាន ទៅ ដល់ គេថា ទស្សវត្ស មួយ ដែល គ្រោះ ថ្នាក់ បំផុត តាំង ពី សង្គ្រាម លោក លើក ទី 2 មក បើ អ្នក សិក្សា ពី សង្គ្រាម ត្រជាក់ ឬក៏ក្រោយពីសង្គ្រាមជាក់ម្ដងនេះកលតិសៈនេះគឺគ្រោះថ្នាក់បំផុតក្រោយពីសង្គ្រាមលោកលើកទី2ហើយស្មុកស្មាញជាងសង្គ្រាមត្រជាក់ចាស់សង្គ្រាមត្រជាក់ថ្មីនេះវាស្មុកស្មាញជាងសង្គ្រាមត្រជាក់ចាស់ដោយសារតែភាពពាក់ព័ន្ធនៃតួអង្គហើយនឹងបញ្ហាហ្នឹងវាចាក់ស្រេះខ្លាំងច្រើនជាងសម័យត្រជាក់សម័យត្រជាក់ពីពលដាច់ពីគ្នាច្បាស់លាស់ពលកុម្មុយនីស្តនិងពលសេរីលោកសេរីលោកកុម្មុយនីស្ត ដាច់ពីគ្នាហើយគេធ្វើពាណិជ្ជកម្មក្នុងប្លុកគេរៀងខ្លួនទៅឥឡូវវាសកលភូមិវិទ្យាកម្មសមាហរណកម្មពិភពលោកអញ្ចឹងវាពិបាកបែងចែកសំបីតែការ ទាំងពីរតិចណូឡូជីទាំងពីរសេដ្ឋកិច្ចទាំងពីរវប្បធម៌ទាំងពីនយោធាទាំងពីអីហ្នឹងវាប្រដំគ្នាទាំងអស់អញ្ចឹងវាកាន់តែស្មុគស្មាញអញ្ចឹងភ្លើងចំនួននៃប្រចាំមួយជាភ្លើងដុំភ្លើងមួយហើយអ៊ុយក្រែនរុស្ស៊ីនៅអឺរ៉ុបដុំភ្លើងទី1ទៀតយើងឥឡូវដុំភ្លើងពីរបស់ឆេះក៏មិនតែបើខ្ញុំមើលទៅដុំភ្លើងដែលឆេះខ្លាំងគឺដុំភ្លើងនៅអាស៊ីប៉ាស៊ីហ្វិកឥឡូវរៀងពំពំគឺចំនួនសមុទ្រចឹងតំបងប
ីឆេះហើយនៅសល់3យើងចាំមើល3បើថា3នឹងទៅទៀតអានឹងទៅទាំងអស់ហើយអាមកភពលោកទៅទាំងអស់ហើយអញ្ចឹងបញ្ហាប្រចាំអពាជាដុំភ្លើងមួយនៅក្នុងដុំភ្លើងផ្សេងផ្សេងនៅក្នុងភពលោកដែលធ្វើឲ្យយើងភពលោកមួយគឺចុះទៅក្នុងវិបត្តិធ្ងន់ធ្ងរហើយក្នុងបរិបទនេះប្រទេសកម្ពុជាយើងដែលជាប្រទេសតូចយើងធ្វើខុសអត់បាននិយាយចំទៅប្រទេសធំគេធ្វើកំហុសបានគេនៅមានប្រទេសតូចធ្វើកំហុសមួយទៅបាត់ប្រទេសហ្មងអញ្ចឹងយើងវាខ្ញុំនៅសិង្ហបុរីអញ្ចឹងសិង្ហបុរីគឺថាតដើរខុសមួយជំហៀងគឺអស់ប្រទេសហើយក្នុងបរិបទនេះអញ្ចឹងគេប្រយ័ត្នណាស់ក្នុងយោបាយការបរទេសភូមិសាស្ត្រយោបាយដើរមួយជំហៀងប្រយ័ត្នមែនតើក៏ប៉ុន្តែនៅតែកត្តាខាងក្នុងកំណត់កត្តាខាងក្រៅទេបើកត្តាខាងក្នុងយើងខ្លាំង resilient សាមគ្គីជាតិខ្លាំងយើងទប់បានខ្យល់ខាងក្រៅបានអញ្ចឹងនេះគឺជាការវិវត្តភពលោកមួយដែលវាគ្រោះថ្នាក់បំផុតចំពោះគ្រប់បណ្ដាប្រទេសទាំងអស់ហើយជាពិសេសប្រទេសតូចៗដោយកម្ពុជាយើងហើយខ្ញុំនឹងរងចាំស្ដាប់ហើយនឹងឆ្លើយនៅសំណួរផ្សេងៗបាទសូមអរគុណ